ជួបគ្នាទេបាទកាគុណអាចារ្យចោមមួយបាទប្រវាងរថយន្តបាទក្រុងស្បងបាទបាទស្លាប់ភ្លាមៗដល់កន្លែងហេតុស្ថិតនៅផ្លូវមុំរទីបាទសង្កាត់ពំពេញថ្មីខាងនៅស្បងបាទមកនិយាយហេតុការគុណអាចារ្យចោមមួយដល់គួររន្ធត់បាទរថយន្តក្រុងស្បងបាទកិនបានស្ត្រីម្នាក់ដែលជិះម៉ូតូមកវិសាបាទដោយវិសាមានត្រីអីហ្នឹងមានមហោពេញបាទម៉ូតូ បាទលោកស្រីតៃតៃតែយំរកការផ្សាយផ្ទាល់អេតណោបាទគណៈពេលនេះខ្ញុំបាទធ្វើការផ្សាយផ្ទាល់បាទហេតុការគ្រោះថ្នាក់ចរាចរណ៍មួយបាទរវាងបាទរថយន្តកន្លងសំងបានកិនស្ត្រីម្នាក់ដែលកំពុងជិះម៉ូតូបាទនៅចំណុចបាទផ្លូវមុនរទីបាទក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសន្ទុករាជធានីភ្នំពេញបាទ បាទរថយន្តបត់បានប្រហែលលឿនបាទបានដាល់កិនបាទស្ត្រីម្នាក់ដែលទៅតែមកពីផ្សារបាទមានមកត្រីមានទាំងតលងបាទរថយន្តនឹងដៃម៉ូតូរបស់គាត់នឹងបាទត្រូវបានរថយន្តកិនបាទបែកក្បាលស្លាប់ភ្លាមៗបាទ បាទម៉ូតូនៅក្រោមកង់រថយន្តតែម្ដងបាទ បាទម៉ូតូគឺនៅក្រោមក្រុមរថយន្តនៅឡើយទេបាទសំដែងបាទសពស្ត្រីខាងលើទៅបានបាទសមត្ថកិច្ចបាទលើកដាក់រថយន្តបាទដឹកសពហើយបាទបាទបុកអូប្រហែលជា5ម៉ែត្របាទបណ្ដាលឲ្យបាទស្ត្រីខាងលើស្លាប់ភ្លាមៗបាទ បាទលោកស្រីដែលកំពុងធ្វើការតាមដានបាទការផ្សាយផ្ទាល់របស់អេក្រង់បាទខណៈពេលនេះខ្ញុំបាទកំពុងធ្វើការផ្សាយផ្ទាល់បាទគ្រោះចរាចរណ៍មួយបណ្ដាលឲ្យស្ត្រីម្នាក់ស្លាប់ភ្លាមៗនៅកន្លែងហេតុ ស្ថិតនៅតាមបណ្ដោយផ្លូវមុំរទីបាទសង្កាត់ភ្នំពេញថ្មីខណ្ឌសន្ទុករាជធានីភ្នំពេញបាទស្ត្រីខាងលើបាទជិះម៉ូតូមកពីផ្សារបាទត្រូវរថយន្តក្លុកសំងមួយគ្រឿងបាទពាក្យស្លាកលេខភ្នំពេញ 5A បាទ27894បាទបានកិតម៉ូតូមួយគ្រឿងបាទម៉ាកបាទអាចនឹងម៉ាកយើងមើលបាទតោរបស់គាត់បាទនៅក្រោមកងរថយន្តបាទ ពីកំពូលហ្នឹងឡានហ្នឹងបើកសិកើទៅលើទៅធៀបជាមួយម៉ូតូដល់ពេលបាត់បាត់មកទៅធៀបទៀតរីបាត់មកឡានគិតបុកយកដល់ហោម៉ាជាតិតែម៉ែនហ្នឹងហើយបន្តែតែចូលក្រុមផងហើយគិតជឿថាតាមបាត់ទៅទៅបាត់ដល់ហោម៉ាបងបាត់ចូលទៅជឿបងមកម៉ានេះបាទតាមព័ត៌មានបាទបន្ថែមទៀតបាទគឺស្លាប់ម្នាក់របួស បាទលោកស្រីបាទការគ្រោះចរាចរណ៍នេះបណ្ដាលឲ្យមានអ្នកស្លាប់ម្នាក់បាទនឹងរងរបួសធ្ងន់ពីរនាក់
បាទចំណែកអ្នកបើកបោបាទព្យាយាមរកគេដែរត្រូវបានសមត្ថកិច្ចខុសខ្លួនបាទបញ្ជូនទៅកាន់អត្តកាខណ្ឌសន្តិសុខបាទដើម្បីចាត់ការតាមលទ្ធច្បាប់បាទបាទចំណែកសពបាទសមត្ថកិច្ចក៏បានលើកបាទដាក់លើរថយន្តដឹកសពដើម្បីទុកប្រកល់ឲ្យក្រុមហ៊ុនសាបាទសញ្ញារបស់គាត់យកទៅធ្វើបន្តតាមប្រពៃណីផងដែរបាទ បាននេះជាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដ៏គួររន្ធត់បាទបណ្ដាលឲ្យមានអ្នកស្លាប់ចំនួន អរគុណសម្រាប់ប្រិយមិត្តតែងតែបាទនិយមតាមដានការផ្សាយផ្ទាល់រាល់ព័ត៌មានរបស់ទរហេតុការណ៍របស់ស្រុកអេបមានខ្ញុំបាទកំពុងធ្វើការផ្សាយផ្ទាល់ហេតុការណ៍គ្រោះថ្នាក់រន្ធត់មួយបាទបណ្ដាលឲ្យបាទស្ត្រីមានស្លាប់បាត់បង់ជីវិតភ្លាមៗបាទនិងពីរនាក់ទៀតរងរបួសធ្ងន់បាទហើយត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់មន្ទីរពេទ្យបាទចម្លើយសពត្រូវបានសមត្ថកិច្ចលើកដាក់រយរន្ធបាទដឹកសពដើម្បីបាទរងចាំសាច់ញាតិមកទ
បាទសញ្ញាតគាត់មិនទាន់បានទទួលព័ត៌មានទេបើសិនបានទទួលព័ត៌មានបាទគឺស្ត្រីនៅលើបានស្លាប់បាត់បង់ជីវិតហើយចំណែកពីរនាក់ដែលរងចំណាយបាទជីម៉ូតូជាមួយគាត់គឺរងរបួសធ្ងន់បាទត្រូវបានបញ្ជូនដល់កាន់មន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះគាត់ផងដែរបាទ Lan bạc lươn mà nữa. Lan bạc lươn mà thế. Ba. Ở quân. Ba khả năng bên đi ba khang chủ nhiệm trả cho krong. Ba mà đó vậy. Ba có phong sạc ca gì mới nâng trả cho khăn san sóc. Ba nằm bay vô vây nâng vô rộn dân. Ba tờ xa tốc nâng cài lại trả cho trên khu. Ba đó xa khi tam phơi chứ បាទចំណែកអ្នកបើកបរយន្តរបស់សមត្ថកិច្ចផាត់ខ្លួនវៃខ្លោះបាទបើជួយដល់ការអន្តរការខណ្ឌអន្តរការខណ្ឌអន្តរការបាទចាត់ការតាមវិធីផងដែរបាទបើជាអាខណ្ឌកងឡានមានព្រះគ្នាប្រមាណអ្នកដែរបងមានតែម្នាក់ទេណាអត់មានទូទៅទេបាទបាទបាទតាមមើលបងមើលស្ថានភាពនៃការបើកបររបស់អ្នកតកុងកឡុកឡានកឡុកស៊ីម៉ងនេះគាត់ បាទលឿនដែរឬក៏រៀងពីតែលមមដែរទេបងគាត់មិនបានដែរតែគាត់បត់អត់បានមើលអូបាទប្រហែលមើលហើយគាត់មើលតែខាងនោះតែខាងគាត់ខ្ញុំបន្តគាត់នៅក្នុងឡានអរគុណបងច្រើនបាទអរគុណ បាទហេតុការណ៍នេះបាទបណ្ដាលឲ្យមានអ្នកស្លាប់ភ្លាមៗនៅកន្លែងកើតហេតុម្នាក់បាទចំណែកពីនេះទៅរោងរបួសធ្ងន់បាទហើយម៉ូតូគឺនៅក្រោមកងរថយន្តនៅឡើយទេបាទរងចាំសមត្ថកិច្ចបាទការបោះវែងមិនយករថយន្តបាទទៅរសាត់ទុកបាទតែឡាយចរាចរណ៍ជិះគោកស្នងកែនៅខាងពេញដល់ស្រែកនេះតាមផ្លូវច្បាប់
ដែលបានជួយដល់ប្រជាជនបានក្រុមកងរថយន្តបាទហើយបងប្រមុខសាគាត់អត់ទាន់ដឹងទេបាទនៅមិនទាន់ដឹងបាទស្ត្រីនគរស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍នៅឡើយទេបាទសិនទៅធ្វើបានព័ត៌មានហើយបាទរុះរាន់ឡើងមកតាមដោយផ្លូវបាទគឺមានការចោមរោមមើលគឺស្ត្រីខាងលើបាទកំពុងថត់នៅរថយន្តបាទដឹកសពបាទ បងប្អូនបងចាំខ្ញុំទេបងវិញមកណាបាទអរគុណប្រិយមិត្តដែលនិយមរកការផ្សាយផ្ទាល់របស់អេបផងបាទគណៈពេលនេះខ្ញុំបានសូមបញ្ចប់ការឡាយរបស់អរគុណនិងរំលឹកបាទ